សំឡាញ់កង្កែបទាំង4កាលពីព្រេងនាយមានកង្កែប4ក្បាលបានរាប់អានគ្នាជាមិត្តសំឡាញ់ពួកគេស្រឡាញ់រាប់អានគ្នាយ៉ាងខ្លាំងទៅណាមកណាក៏រួមដំណើរទាំងអស់គ្នានារដូវក្តៅពួកគេជួបវិបត្តិគ្រោះរាំងស្ងួតនិងខ្វះចំណីបរិភោគកង្កែបទាំង4បានជំនុំគ្នាដូចនេះថាណែមិត្តសម្លាញ់ទាំងអស់គ្នាយើងកំពុងតែមានបញ្ហាប្រឈមមុខនឹងដាច់ចំណីអាហារហើយនៅទីនេះគ្មានអ្វីសម្រាប់យើងទៀតទេយើងត្រូវតែរកកន្លែងថ្មីតើមិត្តទាំងអស់គ្នាមានយោបល់យ៉ាងណាដែរនិយាយអញ្ចឹងខ្ញុំស្គាល់ទីកន្លែងមួយនៅឆ្ងាយពីទីនេះបន្តិចដែលខ្ញុំធ្លាប់ឆ្លងកាត់នៅទីនោះសម្បូរចំណីអាហារណាស់ហើយមានទឹកយ៉ាងច្រើនចូលយើងធ្វើដំណើរផ្សងព្រេងទៅកាន់ទីកន្លែងនោះទៅទើបយើងមានសង្ឃឹមរស់រានមានជីវិតខ្លះមែនហើយខ្ញុំយល់ស្របពិតជាយោបល់ល្អណាស់ខ្ញុំយល់ស្របដែរចូលយើងធ្វើដំណើរទៅកាន់ទីនោះឆាប់ទៅល្អទេនិយាយគ្នារួចហើយកង្កែបទាំង4ក៏បានធ្វើដំណើរចូលទៅកាន់ព្រៃដ៏ជ្រៅនោះទៅនៅតាមផ្លូវពួកគេទាំង4មានភាពសាមគ្គីយ៉ាងខ្លាំងទោះបីមានភាពនឿយហត់អស់កម្លាំងយ៉ាងណាក៏ដោយណែមិត្តភក្តិទាំងអស់គ្នាចូលប្រុងប្រយ័ត្នបន្តិចនៅខាងមុខមានជ្រលងជ្រៅណាស់ពួកយើងអាចមានគ្រោះថ្នាក់គ្រប់ពេលវេលាមិនយូរប៉ុន្មានកង្កែប2ក្បាលបានរអិលជើងធ្លាក់រណ្ដៅមួយយ៉ាងជ្រៅកង្កែប2ក្បាលដែលបានធ្លាក់មានភាពភ័យខ្លាចជាខ្លាំងហើយបានខិតខំលោតចេញពីរណ្ដៅមួយនោះចំណែកកង្កែប2ក្បាលទៀតដែលនៅខាងលើបានលោតជុំវិញមាត់រណ្ដៅក៏បានគិតថាមិត្តរបស់គេមិនអាចលោតចេញពីរណ្ដៅនោះបានទេក៏និយាយទៅកាន់កង្កែបទាំងពីរដែលនៅក្នុងអណ្ដូងនោះថាអូមិត្តសម្លាញ់ទាំងពីរនាក់ពួកឯងមិនបាច់ខំប្រឹងលោតនាំតែអស់កម្លាំងនោះទេរណ្ដៅនេះពិតជាជ្រៅណាស់ចូលបោះបង់ការខំប្រឹងប្រែងរបស់ឯងទៅសុខចិត្តស្លាប់ដោយមិនមានការឈឺចាប់ខ្ញុំពិបាកភ្នែកនៅមើលពួកឯងទាំងអស់គ្នាទទួលរងវេទនាណាស់កង្កែបទាំងពីរមិនបានបោះបង់ការព្យាយាមឡើយហើយបន្តខិតខំលោតតែមិនយូរប៉ុន្មានពួកគេបានអស់កម្លាំងដោយបានឮមិត្តសម្លាញ់ទាំងពីររបស់គេនៅខាងលើនិយាយផងនោះកង្កែបមួយក្បាលបានសម្រេចចិត្តសម្លាប់ខ្លួនដោយលោតចូលបាតរណ្ដៅហើយក៏បានបាត់បង់ជីវិតទៅកង្កែបមួយក្បាលទៀតដោយឃើញមិត្តរបស់គេបានធ្វើដូចនោះខ្លួនក៏មានការភ័យខ្លាចសេចក្តីស្លាប់ជាខ្លាំងក៏បានខិតខំលោតកាន់តែខ្លាំងហើយទីបំផុតកង្កែបនោះក៏បានរួចផុតពីរណ្ដៅនោះដោយភាពជោគជ័យហើយមិត្តទាំងពីររបស់គេបានសួរទៅកង្កែបនោះថាតើឯងបានឮពាក្យសម្ដីរបស់ពួកយើងនិយាយទៅកាន់ឯងដែរទេឬអូមិត្តសម្លាញ់អើយយើងមិនបានឮទេព្រោះយើងនេះថ្លង់គ្នាស្មានថាពួកឯងខំលើកទឹកចិត្តរបស់យើងឲ្យខិតខំបន្តទៀតតាំងពីដើមរហូតមកហេតុដូចនេះហើយបានជាខ្ញុំខំលោតចេញឲ្យបានសម្រេចនឹងណាឮដូចនោះហើយកង្កែបទាំងនោះក៏បានមានភាពអៀនខ្មាសជាខ្លាំងហើយក៏បន្តដំណើរទៅមុខបន្តទៀតនៅក្នុងរឿងនេះបានបង្រៀនយើងថាមុននឹងនិយាយអ្វីទៅកាន់អ្នកដទៃយើងត្រូវពិចារណាឲ្យបានដិតដល់ពាក្យសម្ដីរបស់យើងអាចធ្វើឲ្យអន្តរាយដល់អ្នកដទៃម្យ៉ាងទៀតពេលខ្លះធ្វើគោថ្លង់និងមិនខ្វល់ពីសម្ដីមិនល្អបន្តបង្អាប់ពីអ្នកដទៃអាចជួយយើងទទួលបានភាពជោគជ័យសូមអរគុណ